ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាឱសថពិការមួយចំហៀងខ្លួនដែលខ្ញុំបានរៀបរៀងបាទជូនពុកម៉ែបងប្អូនដែលមានជំងឺនៅក្នុងខ្លួនជាពិសេសបាទថ្ងៃនេះផងដែរជាថ្ងៃ8កើតខ្ញុំបានធ្វើនៅឱសថនេះសម្រាប់ជូនពុកម៉ែបងប្អូនយកទៅបាទព្យាបាលបាទដោយខ្លួនឯងពុកម៉ែបងប្អូនណាហ្នឹងហើយហើយឱសថនេះមិនពិបាករកទេគឺមានមើមថ្នាំចិនឬគ្រាំពុតឬសង្កែសម្បកពង្រដើមកណ្ដាប់ចង្អេរបើសិនតែពុកម៉ែបងប្អូនណារមិនបានអាចតំណែងតំណងជាមួយខ្ញុំបានបានពុកម៉ែបងប្អូនណាហ្នឹងហើយខ្ញុំមានលក់ពុកម៉ែបងប្អូនណាហ្នឹងហើយហើយមួយទៀតបើសិនតែពុកម៉ែបងប្អូនណាចង់អឺព្យាបាលនៅជំងឺបាទអមនុស្សបៀតបៀនជំងឺឆ្កួតឬក៏ជំងឺបាទសរសៃប្រសាទជំងឺស្កុនឬក៏ជំងឺស្នេហ៍ជំងឺអំពើគឺខ្ញុំមានឱសថបាទសម្រាប់ព្យាបាលរោគអស់ទាំងនឹងឲ្យជាសះស្បើយ100%ដោយខ្ញុំព្យាយាមបាទជម្រាបទៅប្រាប់ពុកម៉ែបងប្អូនម្ដងហើយម្ដងទៀតគឺមិនមែនយកប្រជាប្រិយភាពទេគឺរបស់ពិតពិតពុកម៉ែបងប្អូនណាព្យាបាលគឺព្យាបាលដោយត្រឹមត្រូវ100%ហើយជា100%ពុកម៉ែបងប្អូនអាចបន្តในការរកស៊ីចិញ្ចឹមជីវិតបានវិញក្នុងរយៈពេលមួយអាទិត្យពុកម៉ែបងប្អូនណាហ្នឹងហើយហើយខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាជ្រាបអរគុណ។